រឿងជួយគេបើយើងជួយហើយយើងចង់ឲ្យគេតបស្នងសងគុណវិញច្រើនតែខកចិត្តព្រោះមនុស្សយើងនឹងវាមិនមែនចេះតាមានកតញ្ញូកតវេទីគុំគ្នាទេយើងផឹងជួយអស់ពីដៃពីជើងចុងក្រោយគេនិយាយដើមយើងវិញចុងក្រោយដល់ត្រោយសាយគូដាក់ចឹងហើយអញ្ចឹងវាតលតែយើងលះឲ្យដាច់លោកឧបមាដូចជាស្ដោះទឹកមាត់ចឹងមិនមែនយើងទៅលិតទឹកមាត់នឹងយកមកវិញទេឬក៏បន្ទោបងលិមួកចូលក្នុងបន្ទប់គុណចឹងយើងមិនមែនទៅយកមកទុកមកដាក់វិញទេយ៉ាងណាជួយអ្នកដតីនឹងតលតាំងចិត្តអញ្ចឹងទៅវាបានបន់នោះវាបានបន់ច្រើនផ្ទុយទៅវិញបើយើងសង្ឃឹមគេតបស្នងសងគុណវិញនឹងពេលខ្លះវាមិនបានដូចចិត្តវាធ្វើឲ្យយើងខកចិត្តរហូតដល់អ្នកខ្លះទៅដល់ខកចិត្តថាំងអញឈប់អញឈប់ជួយអាមនុស្សក្បាលខ្មៅមានន័យថាការធ្វើទាននឹងមិនបរិសុទ្ធទេចង់ឲ្យគេដឹងអានឹងកម្រិតទាននឹងវាថ្នាក់ទាបទានចង់បានការតបស្នងសងគុណទានចង់បានកិត្តិយសគេឈ្មោះអានឹងថ្នាក់ទាបមែនតើហើយអ្នកខ្លះទៀតធ្វើទាននឹងចង់បានឡើងឋានសួគ៌អញ្ចឹងទៅអានឹងក៏មិនទាន់ជាល្អមែនតើប៉ុន្តែទានដែលល្អមែនតើពីទៀតនោះគឺថាដោយចិត្តសប្បុរសឲ្យដោយសុទ្ធចិត្តចង់ឲ្យគេរួចផុតពីទុក្ខតែម្ដងហើយខ្លួនឯងនឹងក៏ចង់រួចផុតពីទុក្ខដែរអានឹងបានជាទានមានផលមានអានិសង្សច្រើនហើយមិនធ្វើឲ្យខកចិត្តទេអញ្ចឹងទលាប់មានអីជួយគេប្រមាណជួយគេដោយស្មោះអត់មានចង់បានអីពីគេអានឹងបានបុណ្យក៏ច្រើនហើយយើងមិនមានការខកចិត្តសោកស្ដាយជាខាងក្រោយទេអរគុណច្រើនសម្រាប់មនុស្សសាមញ្ញជនយើងអ្នកណាក៏ចេះខឹងដែរពួកខឹងតិចខឹងច្រើនតាមសមត្ថភាពដែលបានអប់រំចិត្តរបស់យើងនឹងបានកម្រិតណាបើយើងអាចកែបានបើសិនជាយើងដឹងថាយើងឆេវឆាវច្រើនពីព្រោះឆេវឆាវខឹងច្រើនទៅវាធ្វើឲ្យយើងមិនសប្បាយចិត្តមួម៉ៅបើតាមក្បួនពេទ្យអ្នកនឹងកើតជាជំងឺកាំងបេះដូងឬក៏រហូតដល់ខឹងពេលខ្លះដាច់សរសៃឈាមគូក្បាលស្លាប់ក៏មានដែរជាងតោះយើងរក្សាចិត្តនឹងឲ្យបានបើបណ្ដោយវាពេកទេកំហឹងជិះជាន់យើងដុតទាំងចិត្តដុតទាំងកាយរបស់យើងឲ្យឆាប់ចាស់ឲ្យឆាប់ស្លាប់ទៀតផងអញ្ចឹងវាតលថាទទួលស្គាល់ថាកំហឹងវាមិនល្អហើយត្រូវមានខន្តីអត់ធន់ថារឿងរ៉ាវក្នុងជីវិតនឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេអញ្ចឹងចេះអត់ធន់ថាអញ្ចឹងហើយជីវិតនឹងវាអញ្ចឹងហើយត្រូវចេះអត់ឱនយោគយល់គ្នាធ្វើខុសទាស់ម្ដងម្កាលកុំចាប់កុំហោះអូសដំណើរឬក៏ថាជន់ពលិចគ្នាអត់ឱនយោគយល់អធិស្ឋានភ្លេចតរឿងណាដែលវាហួសទៅហើយនឹងកុំសើចសំរឿងសំក្តៅក្ហាយច្រើនពេកអ្នកខ្លះទៅជួយចិត្តសំរឿងក្តៅក្ហាយពីមុនមកគេស្ដីគេថាឬក៏រឿងអីដែលវាមិនសូវត្រូវចិត្តនឹងចេះតែប្រមូលមកហើយប្រមូលមកវាក្តៅក្ហាយតែខ្លួនយើងនឹងឯងអញ្ចឹងតន្តរៀនភ្លេចខ្លះហើយមួយចំណុចទៀតនោះគឺមានបញ្ញាស្វែងយល់អំពីការពិតនៃជីវិតថាជីវិតនឹងវាតែងតែជួបរឿងល្អខ្លះមិនល្អខ្លះរឿងគេសរសើរខ្លះនិន្ទាខ្លះសោកខ្លះទុកខ្លះជួបខ្លះព្រាត់ខ្លះជីវិតនឹងវាមិនអាចជៀសផុតបានអ្នកណាក៏ជួបរឿងចឹងដែរអញ្ចឹង
មានថ្នាំប្រមាណគ្រាប់ហ្នឹងដាក់មកទៅធ្វើឲ្យកំហឹងហ្នឹងវារៀងស្រាលមានតាំងពីថ្នាំខន្តីមានតាំងពីថ្នាំអត់អោនវាមានតាំងពីថ្នាំកុំស្ដាយបំភ្លេចរឿងចាស់ចោលទៅវាមិនមែនថាបំភ្លេចចោលទេយកជាមេរៀនប៉ុន្តែកុំស្ពាយមកច្រើនពេកហើយមានតាំងពីថ្នាំបញ្ញាជាបាជំងឺកំហឹងហ្នឹងទៅអាហ្នឹងយើងធូរស្រាលយើងដោះខ្លួនឯងឲ្យចេញពីផុតភ្លើងកំហឹងហ្នឹងភ្លើងកំហឹងមិនសូវបានដុតយើងយើងក៏បានសក់ដែរអនុមោទនា កំណាញ់ក៏ជាមេរោគមួយនាំឲ្យមានបញ្ហាក្នុងចិត្តរបស់យើងហើយក្នុងតំណាក់តំណងក្នុងគ្រួសារឬក៏កន្លែងធ្វើការងារនោះមិនបានល្អដែរបើយើងគិតទៅពីប្រយោជន៍តខ្លួនមិនចេះចែកម្លែកបានមកគឺថាស្មោបើទៅហាងវិញគឺថាឲ្យគេចេញរហូតហើយខ្លួនឯងហ្វ្រីហ្វ្រីរហូតអញ្ចឹងអាហ្នឹងมันបានស្រុករហូតដល់អ្នកខ្លះមិនមែនតែកំណាញ់ទ្រពទេកំណាញ់ចំណេះខ្លាចគេចេះជាងកំណាញ់កិត្តិយសខ្លាចគេល្អជាងកំណាញ់រូបសម្បត្តិខ្លាចគេស្អាតជាងកំណាញ់អូខ្លាចគេសរសើរម្នាក់នឹងជាងអីចឹងទៅអាទៅកាលណាកំណាញ់អញ្ចឹងពេកអាហ្នឹងគួរថ្នាក់វាបំផ្លាញសេចក្តីសុខខ្លួនយើងហើយអ្នកដតីគេមិនចូលចិត្តហើយធ្វើការជាមួយគ្នាក៏បានសហការគ្នាល្អដែរហើយមានសំពូជាមនុស្សអ្នកក្រមិនមានទ្រព្យសម្បត្តិទេវាអត់បានបំពូជាបុរសតែយើងមានពូជស្រូវមកល្អីហើយយើងទុកមកហូបតែមកល្អីហ្នឹងវាបានមកល្អីហ្នឹងបើយើងយកទៅសាបព្រោះទៅវាបានច្រើនយ៉ាងណាការចែករំលែកការធ្វើទានហ្នឹងយើងដូចជាសាបព្រោះពូជថ្មីហើយយើងបានផលមកវិញមិនយើងមិនឲ្យយកទៅចែកគេអស់ហើយប៉ុន្តែខ្លះកុំឲ្យកំណាញ់ពេកហើយរៀនបើកចិត្តអីទៅលាយរៀនផ្ដោតសេចក្តីស្រឡាញ់ដល់អ្នកដតីរៀនឲ្យអ្នកដតីមានកិត្តិយសគេឈ្មោះអានឹងយើងក៏សប្បាយអ្នកនៅជុំវិញខ្លួនយើងក៏ចូលចិត្តយើងយើងក៏បានបន់ហើយយើងដាំពូជាមនុស្សខ្ពង់ខ្ពស់ជាមនុស្សមានទ្រព្យសម្បត្តិទៅអនាគតទៀតផងអនុមោទនាឬពាក្យថាបរាជ័យបរាជ័យហ្នឹងបានន័យថាវាចាញ់វាដួលតែបើបើកហាងបរាជ័យវាន័យថារោសីខាតនៅក្នុងរដូវភ្ជុំបិណ្ឌលោកសូត្របរាភវសូត្រនេះមានន័យប្រហែលគ្នាដែរគឺថាជីវិតហ្នឹងបើមានលំបាកទាំងអស់ហ្នឹងនឹងត្រូវបរាជ័យហើយមានអីខ្លះឧទាហរណ៍ថាលបែងស្រីស្រាមិនចាំម៉ែឪធ្វើអំពើអាក្រក់
លួចឆក់ប្លន់អីចឹងទៅអំពើបោកប្រាស់ពាលីអាសាហ្នឹងអាហ្នឹងជាមូលហេតុនាំឲ្យក្រហើយបើសិនជាមនុស្សហ្នឹងសម្បូរធាតុអាក្រក់អាក្រក់ហ្នឹងពេកខ្ញុំគិតថាភាពធ្លាប់ជប់បុរសម្នាក់ហ្នឹងគាត់ចូលចិត្តហូបស្រាហើយនឹងចូលចិត្តជក់បរិយដល់ពេលចុងក្រោយគាត់វេទនាមែនតើហើយគាត់ផ្ដាំកូនផ្ដាំចៅកុំឲ្យធ្វើអញ្ចឹងចាអាហ្នឹងមិនបានអញ្ចឹងថាមកពីគាត់សាងអាមូលហេតុនាំឲ្យវិនាសហ្នឹងលោកសោតបារាភពសោតពេលខ្ញុំបិណ្ឌហ្នឹងមិនមែនដើម្បីហៅប្រែតមកវត្តទេមិនមែនទេលោកសោតហ្នឹងដើម្បីប្រាប់អ្នកមកវត្តទាំងអស់គ្នាហ្នឹងថាកុំឲ្យយកអ្វីដែលមិនល្អល្អគោលការណ៍ដែលមិនល្អល្អហ្នឹងទៅដាក់ក្នុងជីវិតតែយើងយកអារបស់មិនល្អល្អហ្នឹងដាក់ក្នុងជីវិតយើងនឹងអន្តរាយយើងមិនចាំម៉ែចាំឪយើងរកស៊ីបោកប្រាស់គេយើងធ្វើបាបអ្នកដតីហើយយើងធ្វើអំពើអាក្រក់ផ្សេងផ្សេងហ្នឹងអាហ្នឹងនាំឲ្យមានសេចក្តីវិនាសក្នុងជីវិតរបស់លបែងពាលាវ៉ាខ្សែស្រីញីហើយយើងមើលចាស់មិនចាំបាច់ថាយើយើងត្រូវតែជឿព្រះទេថាវិនាសវាមិនមែនវិនាសមើលទៅជាក់ស្ដែងទៅផឹកស៊ីទៅគ្រោះថ្នាក់ចរាចរណ៍វាយគ្នាបកក្បត់ប្តីក្បត់ប្រពន្ធទៅគោចាក់ទឹកអាស៊ីតគោសម្លាប់គ្នាអីចឹងទៅអាហ្នឹងព្រះប្រាប់អញ្ចឹងតែបារាហ្នឹងវានាំឲ្យវិនាសអញ្ចឹងហើយបើយើងប្រឹងអាផ្លូវហ្នឹងទៅវាវិនាសហើយអញ្ចឹងបារាភវសោតនឹងលោកសោតអញ្ចឹងទៅហ្នឹងជាការរំលឹកប៉ុន្តែសោតភាសាបាលីទៅស្ដាប់វាមិនបានតែអញ្ចឹងយើងក៏ចិត្តគិតថាតលខែភ្ជុំបិណ្ឌបានលោកសោតបារាហៅប្រែតមកវត្តមែនទេពេលណាក៏ដោយឲ្យទៅធ្វើអំពើនឹងដែលជាមូលហេតុនាំឲ្យបរាជ័យនាំឲ្យវិនាសហ្នឹងវាវិនាសហើយមិនបាច់ដល់ក្នុងភ្ជុំបិណ្ឌទេ